រថយន្តក្រុងក្រុមហ៊ុន Capito បើកបកម៉ូតូពីក្រោយទាំងកំរោឬកិនម្ចាស់ម៉ូតូបន្ថែមបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតភ្លាមៗនៅនឹងកន្លែងកើតហេតុទិញដីលោចំការចេកអំបងលឿងคล้ายជាកម្មសិទ្ធិកលើដីបានទាំងចំណេញលើតនផលជារៀងរាល់រដូវរយៈពេល5ឆ្នាំពេញបរមម្នាក់បានស្លាប់បាត់បង់ជីវិតយ៉ាងអណោចអធមក្រោយត្រូវរថយន្តក្រុងរបស់ក្រុមហ៊ុន Capito បើកបុកពីក្រោយទាំងកំរោលបណ្ដាលឲ្យភាគីខាងម៉ូតូដួលអូសជាច្រើនម៉ែត្រជាអកុសលជនរងគ្រោះបានដួលចូលក្រោមកង់រថយន្តរួចក៏ត្រូវរថយន្តកិនចំក្បាលស្លាប់ភ្លាមៗយ៉ាងរន្ធត់ហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 7:30 នាទីយប់ថ្ងៃទី18ខែសីហាឆ្នាំ2023ស្ថិតនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីនៅត្រង់ចំណុចក្បែរស្ពានអាកាស5មករានៅក្នុងសង្កាត់ផ្សារដេប៉ូទី3ខណ្ឌតូកោករាជធានីភ្នំពេញសពជនរងគ្រោះក៏មានឈ្មោះផាន់តិវាភេទប្រុសអាយុ42ឆ្នាំមានមុខរបរជាអ្នកលក់ដូររស់នៅក្នុងខណ្ឌច្បារអំពៅរាជធានីភ្នំពេញបើយោងតាមការបញ្ជាក់ពីកន្លែងកើតហេតុបានប្រាប់ឲ្យដឹងថានៅមុនពេលកើតហេតុគេឃើញបរិរងគ្រោះបានជិះម៉ូតូ Mac PCX ពណ៌ក្រហមមួយគ្រឿងពាក់ផ្លាកលេខភ្នំពេញ 1HE1848 ជិះម្នាក់ឯងធ្វើដំណើរនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីក្នុងទិសដៅពីលិចទៅកើតលុះមកដល់ចំណុចកើតហេតុខាងលើស្រាប់តែមានរថយន្តក្រុងដឹកអ្នកដំណើរពណ៌ក្រហមពាក់ផ្លាកលេខបាត់ដំបង 3A2349 បើកបកដោយបរមម្នាក់ស្របគ្នាពីក្រោយនៅក្នុងទិសដៅពីលិចមកកើតនៅក្នុងល្បឿនលឿនខណៈពេលមកដល់ចំណុចកើតហេតុបានជន់ហ្គែបន្ថែមជ្រុលទៅបុកម៉ូតូ PCX យ៉ាងពេញទំហឹងបណ្ដាលឲ្យដួលអូសទៅមុខជាច្រើនម៉ែត្ររួចបានកិនបរិសរងគ្រោះបន្ថែមពីលើចំក្បាលបណ្ដាលឲ្យបែកខួរស្លាប់យ៉ាងអាណោចអាធមហើយភ្លាមនោះដែរតកង់រថយន្តបង្កបានបើកទ្វាររត់គេចចេញពីកន្លែងកើតហេតុបាត់ស្រមោលតែម្ដងក្រោយកើតហេតុសមត្ថកិច្ចនាយបានចុះមកវោហវែងនឹងធ្វើកំណត់ហេតុព្រមទាំងបានយករថយន្តនិងម៉ូតូទៅរក្សាទុកនៅខាងការិយាល័យចរាចរណ៍ជំនាញផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីរងចាំដោះស្រាយនៅពេលក្រោយសូមបើកបរដោយការប្រុងប្រយ័ត្នគ្រប់ពេលវេលាទំនួលខុសត្រូវនៅក្នុងការបើកបរស្មើទៅនឹងការគោរពជីវិតខ្លួនឯងនិងអ្នកដទៃខ្ញុំសូមាពីកម្មវិធី One Traffic តើលោកអ្នកចង់បានគម្រោងដីឡូចំការដែលមិនកប់ដាំទុនចោលថែមទាំងជួយរកចំណូលជូនលោកអ្នកជារៀងរាល់រដូវរយៈពេល5ឆ្នាំពេញដែរឬទេក្រុមហ៊ុន Macaland សូមណែនាំគម្រោងរយ៉ាត់ Farm ចំការចេកអំបងលឿងដែលមានពុះជាឡូចំការចេកអំបងលឿងក្នុងទំហំតូចធំខណៈដែលចំណាយលុយទាំងដីតែម្ដងលោកអ្នកនឹងទទួលបានកម្មសិទ្ធិនៅលើដីមានដំណាំចេកអំបងលឿងស្រាប់ពិសេសធានាលើការថែទាំជូនតាមបច្ចេកទេសស្តង់ដារនាំចេញហើយនៅពេលដែលបានផលផ្លែខាងក្រុមហ៊ុនមានកងត្រាទទួលទិញវិញទាំងនៅក្នុងតម្លៃពិសេសសម្រាប់នាំចេញទៅប្រទេសចិននិងប្រទេសជាដៃគូជាច្រើនផ្សេងទៀតផងដែរនៅចាំអីទៀតរួមគ្នាជាមួយនឹងក្រុមហ៊ុន Macaland ដើម្បីកសិផលខ្មែរទំនាក់ទំនងមកឥឡូវនេះគម្រោងដីឡូចំការក៏មានការបង់រំលោះផងដែរជាមួយនឹងការប្រាក់ 0% CPC News ព័ត៌មានពិតគ្រប់ជ្រុងជ្រោយ